គណៈបកកណ្ដាលអំណាចនិងគណៈបកដែលនៅក្រៅរដ្ឋាភិបាលប៉ុន្តែមានអាសនៈក្នុងសភាបានមានការខ្វែងគំនិតគ្នាដោយមួយលោកអេងជាអៀងស្នើសុំនៃគណៈបកសង្គ្រោះជាតិស្នើសុំឲ្យអង្គការសហវិជីវិតពិនិត្យទៅលើស្រាវជ្រាវទៅលើរកឲ្យឃើញអ្នកណានៅពីក្រោយក្នុងនៃការបាញ់សម្លាប់លោកកែមលីខណៈពេលដែលអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបាននិយាយថានេះគឺជាសមត្ថកិច្ចរបស់តុលាការនិងក្រសួងមហាផ្ទៃហើយក៏គ្មានការជួបគ្នារវាងគណៈបកទាំងពីរនោះដែរយើងខ្ញុំសូមជូនព័ត៌មាននេះដូចតទៅគណៈបកសង្គ្រោះជាតិបានបង្ហាញពីគោលជំហរសារជាថ្មីចង់ជួបជាមួយគណៈបកប្រជាជនកម្ពុជាដើម្បីពិភាក្សាគ្នាធ្វើយ៉ាងណាបញ្ចប់ស្ថានភាពនយោបាយសពថ្ងៃជាពិសេសកុំឲ្យមានការលាបពណ៌ឬបាចទឹកដាក់គ្នាចំពោះករណីស្លាប់របស់លោកបណ្ឌិតកែមលីអ្នកវិភាគនយោបាយដ៏ល្បីនៅកម្ពុជាក្រោយពីឃាតករបានបាញ់សម្លាប់កាលពីថ្ងៃ10ខែកក្កដាឆ្នាំ2016បើតាមប្រភពព័ត៌មានពីមន្ត្រីគណៈបកសង្គ្រោះជាតិបានដឹងកាលពីម្សិលមិញថានឹងមានជំនួបរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅពាក់កណ្ដាលខែសីហាឆ្នាំ2016ខាងមុខនេះប៉ុន្តែអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានបានបញ្ជាក់អះអាងថានឹងគ្មានការជួបគ្នានោះទេបើទោះបីជាគណៈបកប្រឆាំងតែងតែលើកឡើងថានឹងមានជំនួបនៅពេលខាងមុខក៏ដោយលោកថាការដែលគណៈបកប្រឆាំងចេះតែថាមានជំនួបមកពីគណៈបកនេះចង់បានប្រជាប្រិយភាពពីប្រជាជនថាខ្លួនមានបំណងដោះស្រាយបញ្ហាផ្ទុយទៅវិញគណៈបកប្រឆាំងទេដែលកំពុងប្រាឧបាយកលនយោបាយខ្លួនចង់បានសន្តិភាពស្ថិរភាពលោកសុកវិសានបានបញ្ជាក់យ៉ាងដូចនេះគណៈបកណានៅក្នុងសង្គមជាតិចង់បានសន្តិភាពស្ថិរភាពនយោបាយនិងសន្តិភាពសាធារណៈសង្គមជាតិគណៈបកប្រជាជនកម្ពុជាទេពីគណៈបកប្រជាជនពីគណៈបកកម្មាធិការចឹងទេមិនចង់ឲ្យកើតមាននៅបបវិវេតកម្មនៅក្នុងសង្គមសន្តិភាពអន្តរកម្មនៅក្នុងសង្គមក៏ដូចជាហេតុកម្មអីផ្សេងផ្សេងមិនចង់ឲ្យកើតមានទេពីគណៈកម្មាធិការមានទៅគឺមានសព្វទៅដល់ការទទួលខុសត្រូវនិងកិច្ចការរបស់គណៈបកកម្មាធិការទាំងនេះលោកអេងឆៃអៀងតំណាងលោកសំរងស៊ីនិងប្រធានគណៈបកសង្គ្រោះជាតិនិងលោកកឹមសុខាអនុប្រធានបានដឹងកាលពីម្សិលមិញថាគណៈបកសង្គ្រោះជាតិទទូចទៅកាន់គណៈបកកណ្ដាលអំណាចដើម្បីជួបពិភាក្សាព្រោះថាគិតកម្មចំពោះលោកបណ្ឌិតកែមលីជាគិតកម្មដ៏ធ្ងន់ធ្ងរលោកអេងឆៃអៀងបានមានប្រសាសន៍យ៉ាងដូចនេះគណៈបកសង្គ្រោះជាតិសូមអំពាវនាវដល់ទទួលទៅគណៈបកកណ្ដាលអំណាចដើម្បីមានការជួបជជែកគ្នាព្រោះឥឡូវនេះស្ថានភាពនៃអំពើហេតុកម្មលើលោកបណ្ឌិតកែមលីនេះជាស្ថានភាពធ្ងន់ធ្ងរណាស់ដូច្នេះយើងមិនចង់ឲ្យមានការបាចទឹកដាក់គ្នាមិនចង់ឲ្យមានការចោទប្រកាន់គ្នាយើងចង់ឲ្យមានការរកស៊ើបអង្កេតដោយមានការឯករាជ្យមួយគឺយើងចង់ការជួបជជែកគ្នារវាងគណៈបកធំទាំងពីរព្រោះឥឡូវនេះយើងក៏សង្កេតឃើញថាមានការប្រឌិតព័ត៌មានច្រើនមែនទែនជុំវិញរឿងហេតុកម្មនេះហើយករណីខ្លះមនុស្សនៅជាងងើទៅប្រឌិតថារឿងនឹងពាក់ព័ន្ធនឹងឯណែនៃករណីនេះលោកសុកអេសានបានដឹងទៀតថាគណៈបកកណ្ដាលអំណាចមិនចង់ឲ្យកើតមានគិតកម្មបាតុភិបអសន្តិសុខក្នុងសង្គមនោះទេព្រោះនៅពេលកើតមាននោះបានប៉ះពាល់ទៅដល់ការទទួលខុសត្រូវក៏ដូចជាកិត្តិយសរបស់គណៈបកនិងឋានៈដឹកនាំដូច្នេះការប្រឡូយពាក្យរបស់គណៈបកប្រឆាំងគ្រាន់តែជាការចង់ឲ្យមានការជឿទុកចិត្តពីប្រជាពលរដ្ឋថាខ្លួនចង់ដោះស្រាយបញ្ហាលោកសង្កត់ធ្ងន់ថាកត្តាគន្លឹះសំខាន់បំផុតសម្រាប់ស្ថិរភាពនយោបាយសន្តិសុខក្នុងប្រទេសជាតិ
គឺកុំធ្វើអ្វីខុសពីច្បាប់ដូចជាកុំចោទគេក្បត់ជាតិលក់ទឹកដីអាយ៉ងយួនប្រើប្រាស់ផែនទីក្លែងក្លាយនោះមិនអាចរួចខ្លួនបានទេព្រមជាមួយគ្នាផងដែរលោកអេងចាអៀងបានបង្ហាញចំហចង់ឲ្យមានការស៊ើបអង្កេតឯករាជ្យក៏ដូចជាមានការចូលរួមពីអន្តរជាតិក្នុងករណីបាញ់សម្លាប់លោកបណ្ឌិតកែមលីអ្នកនាំពាក្យគណៈបកប្រជាជនលោកសុកអេសានបានថ្លែងថាចំពោះកិច្ចការស៊ើបអង្កេតស្រាវជ្រាវករណីបាញ់សម្លាប់លោកបណ្ឌិតកែមលីទុកឲ្យតុលាការនិងក្រសួងមហាផ្ទៃជាអ្នកចាត់ការហើយក៏មិនចាំបាច់ឲ្យមានការលូកដៃពីសហគមន៍អន្តរជាតិនោះដែរលោកសុកអេសានបានមានប្រសាសន៍បន្ថែមថាថាសមាគមកិច្ចតឡាការនឹងទទួលអាផ្ទៃពីជាធិរកិច្ចស្នូលរបស់គេធ្វើការងារនឹងមិនបាច់មានអន្តរជាតិពីណាមកពីប្រទេសណាមកទេលោកអេងជាអៀងអ្នកនាំសំទោសលោកអេងជាអៀងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបានបញ្ជាក់យ៉ាងដូចនេះដើម្បីជិះវៀងកុំឲ្យមានភាពសម្បិចសពិលហើយដើម្បីកុំឲ្យមានការលៀបពោគ្នាទៅវិញទៅមកក្រុមដំណាងរាជគណៈបកសុជាតស្នើសុំឲ្យអ្នកជំនាញមានវិជ្ជាជីវៈនិងឯករាជ្យដើម្បីចូលរួមក្នុងការធ្វើការស៊ើបអង្កេតទៅលើករណីឃាតកម្មនេះព្រោះយើងដឹងថាកន្លងមកមានឃាតកម្មដែលមានចរិតនយោបាយដូចជាឃាតកម្មទៅលើករណីលោកជាវិជាលោកឈុតវិធីជាដើមគឺយើងក៏សង្កល់ឃើញថាអាញាធរខ្មែរបច្ចុប្បន្ននេះមិនដែលបានវេកមុខឃាតករពិតប្រាកដអ្នកនៅក្រៅឃាតករទេហើយក៏មិនដែលឃើញមានរបាយការណ៍នៃការស៊ើបអង្កេតនឹងវាមានលក្ខណៈតម្លាភាពដែរលោកសុកអេសានបានថ្លែងថាករណីបាញ់សម្លាប់លោកបណ្ឌិតកែមលីនេះគណៈបករបស់លោកមិនដែលបានទៅលាបពណ៌ទៅនឹងគណៈបកណាមួយនោះទេមានតែគណៈបកសង្គ្រោះជាតិទេដែលដើរទៅលាបពណ៌គេឯងលោកសុកអេសានបានមានប្រសាសន៍យ៉ាងដូចនេះថាចំពោះកិច្ចកម្មមកលើរូបលោកបណ្ឌិតកែមលីនេះគឺជាមានពណ៌ទេគណៈអង្គការពណ៌ណាមាទេតែជាបុគ្គលក្នុងគណៈបកខាងក៏ដូចជាគណៈបកខាងក៏គណៈបកទីគុណមិនបានវាពណ៌ដែរតែទៅទៅវិញមានកម្មវិធីបកខាងទេតែជាពណ៌គណៈបកទីគុណនៃរដ្ឋាភិបាលអ៊ីចឹងទេទៅទៅថាបើមានបកខាងហើយនឹងសមាជិកបកខាងគ្រប់ជាពណ៌ទៅគឺជាការវាពណ៌បកប្រជាធិបតេយ្យមូលដ្ឋានហៅកាតាកូបមោក៏បានលើកឡើងដែរថាអ្នកនយោបាយជើងចាស់ស្រុកខ្មែរមានទម្លាប់មិនល្អរាល់ពេលមានរឿងកើតឡើងពួកគាត់ចូលចិត្តចោទប្រកាន់និងលៀបពណ៌គ្នាដើម្បីផលប្រយោជន៍នយោបាយជាក់ស្ដែងករណីបាញ់សម្លាប់លោកបណ្ឌិតកែមលីដោយឡែកសម្រាប់លោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានថ្លែងថា CNOP ចង់ជួប CPP គោលបំណងចង់លុបបំបាត់ការចោទប្រកាន់របស់លោកសំរងស៊ីលោកផៃស៊ីផានបានសរសេរលើបណ្ដាញសង្គម Facebook កាលពីថ្ងៃទី13ខែសីហាថាការប្រឌិតបរិហារគេដែលលោកសំរងស៊ីធ្វើឡើងមិនត្រឹមតែបំភាន់មតិជាតិនិងអន្តរជាតិប៉ុណ្ណោះទេក៏ប៉ុន្តែគឺជាតលហីកសម្រាប់សម្ព័ន្ធសព្វផ្សាយរបស់ពួកគេក្នុងការដាក់ចូលក្នុងរបាយការណ៍ក្នុងកិច្ចការចោទប្រកាន់មកលើរាជរដ្ឋាភិបាលជាពិសេសសម្ដេចតេជោហ៊ុនសែនតាមផ្លូវច្បាប់តែប៉ុណ្ណោះលោកបានហៅលោកសំរងស៊ីថាជាអ្នកនយោបាយមត់ដាច់ភូតភរដើម្បីស្វែងរកអំណាចផ្ទាល់ខ្លួនមិនរន្ធត់ក្នុងការយកឈាមខ្មែរដើម្បីអំណាចផ្ទាល់ខ្លួននោះឡើយដែលលោកសំរងស៊ីបានសរសេរក្នុងបណ្ដាញសង្គម Facebook ថាការបាញ់សម្លាប់លោកបណ្ឌិតកែមលីថ្ងៃនេះជាអំពើភេរវកម្មមួយទៀតរៀបចំឡើងដោយរដ្ឋអំណាចនេះជាការចោទប្រកាន់ធ្ងន់ធ្ងរដែលគ្មានមូលដ្ឋាន
គូបញ្ជាក់ថាកាលពីថ្ងៃទី10កក្កដាកន្លងទៅលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងតែនិរទេសខ្លួននៅឯក្រៅប្រទេសបានសរសេរលើបណ្ដាញសង្គម Facebook ថាលោកកែមលីជាកូនខ្មែរដ៏ឆ្នើមមួយរូបដែលបានចូលរួមយ៉ាងសកម្មក្នុងការទាមទារលទ្ធិប្រជាធិបតេយ្យនិងយុត្តិធម៌ជូនប្រជាពលរដ្ឋខ្មែរលោកមានចំណេះវិជ្ជាខ្ពស់ហើយមានទេពកោសល្យនិងសក្តានុពលនយោបាយគួរឲ្យគាត់សម្គាល់លោកបញ្ជាក់ថាដោយសារតែលោកជាគ្រោះថ្នាក់នយោបាយសម្រាប់ពួកគេម្ខាងទៀតបានជាពួកគេម្ខាងទៀតនោះបានជួលឃាតករឲ្យសម្លាប់លោកកែមលីដោយគេបានជួលឃាតករកាលពីអតីតកាលថ្មីៗនេះឲ្យសម្រាប់លោកជាវិជាលោកឈុតវុធីដែលជាកូនខ្មែរដ៏ឆ្នើមពីររូបទៀតដែលបានចេញមុខការពារផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរដោយលោកកែមលីអញ្ចឹងដែរយោងតាមបណ្ដាញទំនាក់ទំនងសង្គម Facebook របស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានបានសរសេរថាជាទម្លាប់មិនល្អរបស់អ្នកនយោបាយជើងចាស់ស្រុកខ្មែរនៅពេលមានរឿងអ្វីកើតឡើងពួកគាត់ចូលចិត្តចោទប្រកាន់និងលាបពណ៌គ្នាដើម្បីផលប្រយោជន៍នយោបាយលើកនេះពួកគាត់យកការស្លាប់របស់លោកកែមលីទៅចោទប្រកាន់គ្នាទៅទៀតហើយនៅក្នុងបណ្ដាញសង្គម Facebook ដដែលបន្តថាគោលបំណងរបស់បណ្ឌិតលោកកែមលីគឺចង់ឲ្យខ្មែរចេះរួបរួមគ្នាមិនមែនឲ្យខ្មែរបែកបាក់គ្នានោះទេគុណតម្លៃមួយរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលលោកបណ្ឌិតកែមលីជួយផ្ដួចផ្ដើមបង្កើតមកគឺសាមគ្គីភាពចង់ឲ្យខ្មែររួបរួមគ្នាតែកត្តានឹងបញ្ហាសន្តិសុខវិញលោកអេងឆៃអៀងបានអំពាវនាវដល់សមាជិកសភាសកម្មជនគណៈបកសង្គ្រោះជាតិធ្វើការប្រុងប្រយ័ត្នផ្នែកសន្តិសុខក្នុងការធ្វើដំណើរទៅណាមកណាព្រោះករណីឃាតកម្មមានភាពសាហាវលោកក្រុមសមាជិកសភាគណៈបកសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍ស្នើឲ្យមានការស៊ើបអង្កេតឯករាជ្យលើករណីឃាតកម្មសម្លាប់លោកបណ្ឌិតកែមលីកាលពីថ្ងៃទី10កក្កដាកន្លងទៅនេះពីអ្នកឯកទេសដែលមានជំនាញត្រឹមត្រូវនិងឯករាជ្យសេចក្តីថ្លែងការណ៍បានបញ្ជាក់ថាក្រុមសមាជិកសភាគណៈបកសង្គ្រោះជាតិក៏សម្គាល់ឃើញថាកន្លងទៅមានអំពើឃាតកម្មមានលក្ខណៈនយោបាយមួយចំនួនដូចជាករណីលោកជាវិជានិងលោកឈុតវុធីជាដើមដែលអាជ្ញាធររបស់រាជរដ្ឋាភិបាលបច្ចុប្បន្នពុំដែលបានរកឃើញឃាតករពិតប្រាកដឬអ្នកដែលនៅពីក្រោយខ្នងឃាតកម្មទាំងនោះឡើយជាពិសេសសូម្បីតែរបាយការណ៍ស្ដីពីការស៊ើបអង្កេតនិងការសួរចម្លើយរបស់ជនជាប់ចោទទៀតសោតគឺធ្វើឡើងដោយគ្មានតម្លាភាព